គឺគួរតែណែនាំគេឲ្យបានល្អគេថាគុជមិនឆ្នៃមិនខ្លះជាត្បូងឲ្យគេរងទុកវេទនាខ្លះថ្ងៃក្រោយធ្វើការធ្វើមនុស្សឲ្យគេចេះប្រុងប្រយ័ត្ននិងគិតឲ្យច្បាស់លាស់អញ្ចឹងព្រះអង្គបណ្ដុំបណ្ដាលគេមិនអត់ប្រយោជន៍ទេទូបង្គំសុំថ្វាយយោបល់ឲ្យគេនៅក្នុងគុកប្រមាថ្ងៃទីទៅដើម្បីកិច្ចថ្មងគេចេញម្ដងតើព្រះអង្គមានព្រឹកកំណត់យ៉ាងម៉េចដែរល្អអញ្ចឹងអ្វីធ្វើតាមប្រពៃតឡាទៅចុះជាហើយមិនក៏ល្ងងយ៉ាងនេះហេតុអីមិញប្រឹងប្រែងម្លេះអត់អីទេទឹកជាអត់អីមែនទេខ្ញុំអត់អីមែនអ្នកក្រៅឈប់ធ្វើខាងទៀតទេប៉ិនមិនតែខ្ញុំដឹងថាលោកបងអាចព្រមឲ្យគេវាយបានតែបើពិតជានឹងរឿងអីកើតឡើងគិតយ៉ាងម៉េចទៅខ្ញុំជាអ្នកការពារអ្នកនេះភារកិច្ចខ្ញុំគឺត្រូវតែការពារអ្នកនេះទូបីស្លាប់កុំដឹងធ្វើយ៉ាងម៉េចដែរអ្នកណានិយាយបានរបស់ស្លាប់បាត់បានអ្នកណាការពារខ្ញុំប៉ុន្តែបើមិនការពារអ្នកនាងទេបើអ្នកនាងស្លាប់ទៅអញ្ចឹងខ្ញុំការពារអ្នកណាល្ងងមែនអីហើយរបស់ស្ដាប់ឲ្យច្បាស់ថ្ងៃក្រោយមិនថាការពារខ្ញុំឬក៏កិច្ចការអ្វីផ្សេងទេគឺតែតែការពារខ្លួនឯងបានល្អសិនដឹងទេមិនបាត់ជាកវីក្បាលខ្ញុំត្រូវការពារអ្នកនាងមុនហេតុអីពីព្រោះខ្ញុំស្លាញ់ពីព្រោះអីពីព្រោះខ្ញុំស្លាញ់នេះថាម៉េចខ្ញុំស្លាញ់នេះខ្ញុំស្លាញ់នេះយូរកាប់ពត់ខ្ញុំមិនទីសកអីទេហើយក៏មិនជំនួយឈ្កួតដែរកាប់ពឹកខ្ញុំជាប្រជាបុត្រនៃនគរហួយហួយប៉ុន្តែឪពុកមីខ្ញុំបានសម្លាប់បេតាខ្ញុំដណ្ដើមរាជបល្ល័ង្កពីខ្ញុំខ្ញុំខំប្រឹងរត់ជាពីវាហើយត្រូវគិតតកដែលគាត់ចាត់មកតាមសម្លាប់ខ្ញុំដូច្នេះទើបខ្ញុំធ្វើពុតជាអ្នកសុំទានទើបខ្ញុំរត់ដល់សពថ្ងៃនេះតែគិតតកដែលតាមសម្លាប់ខ្ញុំតាមសម្លាប់ខ្ញុំរត់ដល់ខ្ញុំបានជួបនេះគឺអ្នកនឹងជាអ្នកនាំខ្ញុំមករីកធំពីដែលលោកនិយាយនេះពិតឬមិនពេញសុទ្ធតែពិតទាំងអស់នេះអីហើយលោកពូកែណាស់លោកពិតអស់រយៈពេលយូរយ៉ាងនេះហើយគ្មានអ្នកណាដឹងសោះអីយ៉ាមកពីខ្ញុំងងពេកចិត្តអស់ពេកហើយត្រែលោកហក់ហើយមិនមែនទេលោកឈប់និយាយទៀតតែទុកចិត្តចុះព្រៀងរបស់លោកខ្ញុំប្រកាសទៅជួយចាញ់មុខអញចាំខ្ញុំប្រាប់ឪពុកខ្ញុំនិងអ៊ំឈីងឲ្យពួកគាត់កម្រេចតាមរៀបដែរបន្តែមិនថានគរហួយហួយនគរឡាយឡាយនគរឈីឈីទេគឺអាចជួបបានវិញទាំងអស់លោកកុំនិយាយអីសម្រាប់ស្រួលតែពេលខ្ញុំត្រឡប់ទៅរាជធានីចាំខ្ញុំប្រាប់ឪពុកខ្ញុំឲ្យគាត់ចាញ់តបជួយនគរលោក
អេឥឡូវនេះខ្ញុំមានការខ្ញុំលាសិនហើយលោកសម្រាប់សួរទៅណាមិនអាចទេមិនអាចទេស្ដាប់ខុសហើយស្ដាប់ខុសហើយស្ដាប់ខុសហើយតែអីហូចចង្រៃក៏ហក់ខ្ញុំមែនទេជិងលៀងអ្នកបងមិនបានចែកនៅកន្លែងនេះទៅវិញអ្នកបងខ្ញុំស្មុគស្មាញណាស់ដូចឆ្នៃតបចង់ចែកម្ដាលេងអញក៏ចេះស្មុគស្មាញដែរអាយ៉ាអ្នកបងតាពេលណាទេអ្នកបងត្រាប់ទៅជួយបោះប្រុសខ្ញុំយ៉ាងម៉េចនឹងបងខ្លាចតែពឹងលើសមត្ថភាពបងមិនអាចជួយគាត់បានមិនយ៉ាងទៀតឥឡូវនេះបងនៅគាត់មិនមែនជាប្តីប្រពន្ធនឹងគ្នាទៀតទេអ្នកបងទាំងនេះសុទ្ធតែជារឿងយល់ច្រឡំយើងត្រឡប់ទៅវិញនិយាយការពិតប្រាប់បងប្រុសខ្ញុំឲ្យច្បាស់លាស់ទៅសម្រាប់ឪពុកជារឿងយល់ច្រឡំលែងប្រពន្ធមិនមែនជារឿងយល់ច្រឡំទេគាត់នៅជាមួយឈិនចិនទីងកាន់តែមិនមែនជារឿងយល់ច្រឡំទេមានរឿងខ្លាំងបើសិនជាបានជាបាត់បងទៅហើយទោះជាទៅតាមទៅវិញក៏អត់ប្រយោជន៍ដែរអ្នកបងខ្ញុំសុំបងអ្នកបងនេះម្នាក់នេះឆោតខាងមុខលោកជាអ្នកណានឹងហេអ៊ីហ៊ូលោកពិតជាអ៊ីហ៊ូមែននេះនៅមានអ្នកណាទៀតអេនេះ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 មិនមិនក៏លោកខ្លាចខ្លាចទៅជាបែបនេះអញ្ចឹងហាអឺក្នុងកុំរបស់លោកក្នុងកុំតំណាបាត់ហើយហារូបរឿងពិតប្រកបខ្ញុំគឺអញ្ចឹងក្នុងកុំខ្ញុំខ្លាចម្លំទេហាប៉ុន្តែនឹងចាត់ទុកខ្ញុំជាទៅអ៊ីហ៊ូដូចពីមុនចុះខ្ញុំនឹងថាខ្ញុំមិនអាចតាំងខ្លួនជាបរិសុទ្ធសម្បូរស្នាទេពីព្រោះនេះមានសង្សារហាខ្ញុំមានសង្សារគឺរបស់ឈិនហាន់នោះឈិនហាន់អូឈិនហាន់នេះខ្ញុំនឹងថាខ្ញុំមិនអាចជួបជាមួយគាត់ទេគឺខុសគ្នាដូចមិញនឹងដែរអញ្ចឹងអីហូមលោកកុំនិយាយអញ្ចឹងអីនរនេះមិនបាច់លងលោកខ្ញុំទេខ្ញុំដឹងខ្លួនឯងខ្ញុំក៏និយាយចប់ហើយតែប៉ុណ្្នឹងបានខ្ញុំទៅបន្ទប់វិញអីយើងញ៉ាំគេចឹងទីកន្លែងនេះក៏ទៅវិញណាបោះត្រីបាយបានតែបាទបាទមិនក៏មានប្រុសសង្ហាថែម្នាក់ទៀតហើយតេងសានតេងសានបងចាំបិទហាញតេងសានតេងសានខ្ញុំមកជួយបងហាញតេងសានបងចាំបិទដែរតេងសានបងទៅជាមួយខ្ញុំទៅខ្ញុំនឹងជួយបងជុំទីនេះគុំជុំបងតើជួយខ្ញុំតើខ្ញុំមិនអាចទៅទេខ្ញុំមិនអាចទៅទេតែសានចេញពីទីនេះសិនទៅចាំនិយាយគ្នាទៀតណាឆាប់ឡើងកុំចុំមកកុំចុំតើបងនៅមិនជាអូនទេមែនទេអពុកអូនមិនមែនអូនជានាងសម្រាប់គាត់ទេអូនបានរកខាញ់កដៅខាន់ធានពេលត្រឡប់ទៅថ្ងៃនេះគេសម្រាប់ពុកអូនហាញ់គេគាត់តែសម្រាប់ពុកអូននឹងគេបងប្រុសរបស់អូនទាំងពីរមិនមែនអូនទេតេងសានកុំប៉ះខ្ញុំតេងសាន
ចិត្តខ្ញុំធ្វើបាបចេញទៅចេញទៅហេតុមិនជាបងខ្លាចទៅជាបែបនេះចេញចេញទៅពីបងឯងទៅខាងនោះទៅអលឺឡាប្រាំមួយថ្ងៃហើយឯងត្រូវឆ្នាំពុលបើសិនជាខ្ញុំទីមិនខុសទេគឺតែគេដាក់ឆ្នាំពឹសលើខ្លួនគេមានដង្កូវប្រមាណ7មុនអាគមស័ក7ស៊ីប្រលឹងតើអាចបន្សាបានទេមុនអាគមស័ក7ថ្ងៃ7យប់រលាយប្រលឹងអស់ស្អែកមុនពេលថ្ងៃត្រង់ជាទិញសានគឺប្រកាសជាស្លាប់កូនណាសៀកទិញសានត្រូវបានចាប់ដាក់គុកហ្វានលីហួននិយាយចាស់នៅភ្នំលីសាននៅរោងចាំខាងក្រៅចេញទៅក្រៅទៅគុណអត់ថ្លៃផ្សេងព្រះអង្គគិតចង់ដោះលែងសៀកទិញសានទៅហើយពួកឯងនៅតែហ៊ានប្រមូលគ្នាទៅរំដោះអ្នកទោសទៀតប្រកូនណាអំបាមិញព្រះអង្គបានទូតឃើញផ្ទាល់ហើយទិញសានពិតជាត្រូវថ្នាំពុលមែនបើសិនជាមិនឆាប់ជាបាល់គេទេគេប្រកាសជាស្លាប់នៅក្នុងគុកម្យ៉ាងវិញទៀតមុននេះពេលដែលជាតិពុលរើឡើងគឺគេឈ្កួតរត់ចេញមកដោយខ្លួនឯងពួកលីហួរពួកនាងអត់បានទៅរំដោះគេទេបកោណាលឺលីហួរនិយាយថាទីងសានត្រូវពឹសសាក7ស៊ីប្រលឹងក្នុងរយៈពេល7ថ្ងៃប្រកាសជារើឡើងរហូតដល់ស្លាប់ថ្ងៃនេះជាថ្ងៃទី7នេះនិយាយតែប្រដាស់ក្នុងគុកយឹមតឹងតែងណាមានមនុស្សណាយកឆ្នាំពុលទៅដាក់នៅទីនោះគេដាក់ឆ្នាំពុលដាក់ដោយរបៀបមិននោះពួកយើងអត់មានដឹងទេ
ប៉ុន្តែទីងសានពិតជាត្រូវថ្នាំពុលមានក្រាបទូលនេះគឺជាការពិត